បាទឈ្មោះអៀកំស្រេងជាដំបងសូមជម្រាបសួរបងប្អូនយើងរួមជាតិពេញពិភពលោកជាពិសេសបងប្អូននៅក្នុងបណ្ដាញ Facebook និងបណ្ដាញ YouTube ជាទីគោរពនិងជាទីរាប់អានខ្ញុំសូមបញ្យល់ទៅអគ្គមហាសេនាបតីមេចៅភ្នែកតូហ៊ុនសែនស្ដាប់ឲ្យបានច្បាស់លាស់លោកឯងកំពុងតែដើរចូលអន្ទាក់របស់លោកសំរងស៊ីហើយដូច្នេះរវាងដែលលោកឯងនិយាយថារឿងខ្សែអាត់លោកឯងបានអាត់សម្លេងពីព្រោះរាល់សកម្មភាពគេចូលទៅប្រជុំគេដឹងពីគំនិតរបស់លោកឯងរួចទៅហើយព្រោះលោកឯងហ្នឹងមានតែយកទ្រឹស្ដីមួយដើម្បីបំបែកបំបាក់កម្លាំងគេហើយធ្វើឲ្យគេបែកបាក់គ្នាដូចជាចំណុចដែលគេចូលទៅប្រជុំជាមួយលោកឯងហ្នឹងលោកឯងមិនបាច់យកមកចាក់អីទេទោះបីលោកឯងចាក់ក៏នឹងហើយគេហៅថាជាល្បិចកលដែលគេឲ្យលោកឯងចូលអន្ទាក់ហ្នឹងប្រជាពលរដ្ឋមិនអាចនឹងជឿរាល់សម្ដីអ្វីដែលលោកឯងនិយាយទេលោកឯងបានបញ្ជាក់ថាលោកឯងនឹងចាក់សម្លេងអាប់តែអ្វីដែលលោកឯងចាក់ហ្នឹងសម្លេងលើលោកឯងនិយាយរួចទៅហើយដូចជាចំណុចហ្នឹងហើយដែលខ្ញុំលោកឯងត្រូវយល់ឲ្យដឹងថារវាងដែលធ្វើនយោបាយអររយៈកាលកន្លងមកគេមើលឃើញលោកឯងច្បាស់ណាស់តែអ្វីក៏ដោយគេចង់បញ្ជាក់បង្ហាញឲ្យមជ្ឈដ្ឋានអន្តរជាតិគេឃើញថាលោកឯងហ្នឹងជាក្រុមចោរដែលប្លន់អាសនៈដែលប្លន់ពីភាពជ័យជំនះរបស់ប្រជាពលរដ្ឋហើយគេឲ្យសម្របសម្រួលដល់តែចុងបញ្ចប់ឥឡូវហ្នឹងលោកឯងបានបញ្ជាក់ឲ្យរួមទាំងស្ដេចទៀតបានបង្ហាញឃើញថាស្ដេចហ្នឹងគឺជាស្ដេចចោរទៅសហការជាមួយលោកឯងដើម្បីធ្វើលោកឯងធ្វើរដ្ឋប្រហារធម្មនុញ្ញទាញយកអាសនៈដើម្បីគៀបសង្កត់គេឥឡូវនេះប្រជាពលរដ្ឋមើលឃើញច្បាស់ណាស់ដូចលោកឯងចង់ចាក់ខ្សែអាត់ក៏បានមិនចង់ចាក់ក៏បានអត់មានន័យទេខ្សែអាត់ដែលលោកឯងចាក់ហ្នឹងពីព្រោះឥឡូវនេះគេមើលឃើញច្បាស់ហើយអន្តរជាតិក៏គេចាប់ផ្ដើមជំរុញហើយនឹងការដាក់ភាពកំណត់មួយគេហៅថាការកាត់ទោសលោកឯងរួចហើយឥឡូវហ្នឹងលោកឯងកំពុងតែជំរុញគេហៅថាពូជអម្បូរតកូហ៊ុនហ្នឹងឲ្យជួបនៅភាពវិនិច្ឆ័យកម្មហើយដូចជាបើសិនជាលោកឯងយល់នៅគោលដៅទៅរឿងនយោបាយហ្នឹងលោកឯងដើរក្តារអុកមកក្តារហ្នឹងកំពុងតែចាញ់លោកសំរងស៊ីដល់ធ្ងន់ធ្ងរហើយបើសិនជាលោកឯងយល់លោកឯងសម្របសម្រួលបង្កើតគណៈកម្មការកណ្ដាលអានឹងលោកឯងប្រហែលជានឹងអាចនឹងរួចខ្លួនតែបើមិនឆ្លោះទេលោកឯងនឹងទូទ្រង់នៅភាពមួយដ៏ធ្ងន់ធ្ងរដោយការដាហ្វីហើយបើសិនជាលោកឯងយល់ឲ្យច្បាស់លាស់ដូចជាលោកឯងត្រូវតែសម្របសម្រួលដូចមិនចាក់ហើយខ្ញុំនឹងបញ្យល់រាល់បញ្ហាអ្វីដែលកើតឡើងបាទលោកឯងចាញ់ឧបាយកលរបស់នយោបាយរបស់លោកសំរងស៊ីហើយរឿងអីដែលលោកសំរងស៊ីគិតត្រូវឈប់នោះពីរឿងប្រជាពលរដ្ឋភ្លុកទឹកភ្លុកដីទូទាំងប្រទេសហើយនឹងនៅក្រៅប្រទេសផងដូច្នេះលោកសំរងស៊ីមិនអាចនឹងសម្រេចខ្លួនឯងបានថាឈប់ទាមទារកើតទេដូច្នេះលោកឯងកំពុងតែចូលអន្ទាក់រួចទៅហើយអានឹងចំណុចទី1ហើយខ្ញុំនឹងបញ្យល់នៅសំណវគ្គទី2ដែលលោកឯងចង់បញ្យល់បន្ថែមទៀតបាទចំណុចទី2គាត់ថាយើងខ្ញុំទទួលហើយគណៈបព្វជិជន68ចាំទៅជួយអានបានគាត់មានយល់នឹកកន្លែងហ្នឹងពីបរិយាបានតែគេថាគាត់ទទួលស្គាល់ការប្រកាសឡាក់បោះឆ្នោតនៅលើតុចរចារួចហើយចំណុចហ្នឹងហើយលោកឯងត្រូវយល់អ្វីសំរងស៊ីទៀមទាអស់រយៈពេលជាង1ខែជិត2ខែរួចទៅហើយគេទៀមទារឿងអីពីព្រោះគេមិនយល់ព្រមពីរឿង68ហ្នឹងពីព្រោះអា68គឺជាអាសនៈដែលប្លន់យកពីជ័យជំនះរបស់ប្រជាពលរដ្ឋដូច្នេះលោកសំរងស៊ីក៏ដឹងច្បាស់ណាស់តែលោកឯងទេកំពុងតែជួនតាក់គេរួចទៅហើយនឹងហើយលោកឯងឥឡូវហ្នឹងលោកឯងកំពុងតែធ្វើគេហៅថាបញ្ជាក់ច្បាស់ណាស់រួមទាំងស្ដេចចោលថែមទៀតឥឡូវហ្នឹងបានបញ្ជាក់ឲ្យឃើញហើយលោកឯងហ្នឹងគឺជាមកធ្វើរដ្ឋបហាធម្មនុញ្ញនៅក្នុងសភាឲ្យជាតិខ្មែរហើយហ្នឹងហើយដែលលោកឲ្យសម្លាប់ដល់ខ្លួនឯងនោះឥឡូវខ្ញុំបញ្ជាក់នៅពាក្យទី3បាទតែយើងមានចំណុចទី3គាត់បាននិយាយខាងខ្ញុំគ្រប់គ្រងសម្ដេចធ្វើជានាយករដ្ឋមន្ត្រីតែក៏មានន័យទៀតតែគាត់ទទួលស្គាល់នៅនេះហើយវាគ្រាន់តែជាមិនយល់លោកឯងនិយាយថាលោកសំរងស៊ីបានទទួលស្គាល់យើងសូមសួរថាគាត់បានសញ្ញាឲ្យនៅបើយើងនិយាយតាមការពិតមើលក្នុងច្បាប់វាត្រូវតែមានការឡាយបរោះឬក៏ការសញ្ញាអីទទួលខុសត្រូវនៅកិច្ចសន្យាមួយតែលោកឯងត្រូវយល់ឲ្យច្បាស់រវាងលោកសំរងស៊ីមិនអាចធ្វើអីដោយជាអាកំបាំងបានទេពីព្រោះរឿងហ្នឹងមិនមែនជារឿងរបស់លោកសំរងស៊ីទេនេះជារឿងរបស់ប្រជាជាតិខ្មែរប្រជាពលរដ្ឋខ្មែរដែលគ្រប់គ្រងនៅក្នុងគណៈបកសង្គ្រោះជាតិមិនមែនបុគ្គលម្នាក់អាចទៅសម្រេចវាសនាប្រទេសជាតិដោយលោកឯងធ្វើទេ
នេះជាដំណើរនៅក្នុងប្រជាជាតិមិនគេហៅថាលទ្ធិប្រជាធិបតេយ្យលោកឯងកំពុងតែចូលទៅដើរទៅតាមផ្លូវកាដាហ្វីហើយរួមទាំងស្ដេចហ្នឹងហើយដែលលោកឯងកំពុងតែធ្វើរដ្ឋប្រហារបង្ហាញមតិជាតិនិងអន្តរជាតិឲ្យឃើញថាលោកឯងកំពុងតែធ្វើរដ្ឋប្រហារដណ្ដើមរាជហើយយកពីភាពជ័យជំនះរបស់ប្រជាពលរដ្ឋហ្នឹងទៅប៉ុនយកឲ្យចង់អង្គុយរាជបល្ល័ង្កឥឡូវនេះពីអង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិកំពុងតែដាក់គំនាបដល់ធ្ងន់ធ្ងរហើយដូច្នេះណាខ្ញុំនឹងដាក់នៅលើសម្ដីដែលលោកសំរងស៊ីដែលគាត់បដិសេធរាល់សម្ដីដែលលោកឯងមិនបាច់យកចេញខ្សែអាត់មកទេព្រោះអ្វីដែលលោកឯងរៀបចំអតីតកាលមកលោកឯងប្រើតែពាក្យញុះញង់យកសម្ដីមកញុះញង់គេសម្ដីលោកឯងពីថ្ងៃហ្នឹងទៅគ្មានអ្នកណាគេទទួលស្គាល់ទេឲ្យលោកឯងអាត់អីក៏អាត់ទៅនិយាយអីក៏និយាយទៅអត់បានការទៀតទេឥឡូវលោកឯងហ្នឹងខ្លាយទៅជាមេចោលរួចទៅហើយគេហៅថាមេចោលភ្នែកតូលដូចជាលោកឯងត្រូវយល់ឲ្យច្បាស់លាស់រាល់សម្ដីអ្វីក៏ដោយលោកឯងហ្នឹងគេហៅថារដ្ឋាភិបាលហ្នឹងគេលែងទទួលស្គាល់ហើយបើសិនជាលោកឯងចង់បានរក្សាបានសេចក្តីសុខក្នុងតកូលហ៊ុនហ្នឹងត្រូវដកខ្លួនជាបន្ទាន់បើមិនដូចនេះទេរឿងហ្នឹងនឹងភាពធ្ងន់ធ្ងរទៅថ្ងៃក្រោយពីវាហៅថាមហាបាតកម្មហ្នឹងនឹងដល់ភាពធ្ងន់ធ្ងរហើយដូច្នេះឥឡូវនេះបានបញ្ជាក់ឃើញហើយលោកឯងដើរជំហានថយក្រោយយ៉ាប់តិចហើយបើសិនជាលោកឯងដឹងខ្លួនត្រូវដកថយជាបន្ទាន់មករឿងប្រជុំសភាហ្នឹងត្រូវការបញ្ចប់ជាបន្ទាន់បញ្ហាអីទាំងអស់ដូច្នេះលោកឯងគុំសង្ឃឹមថានឹងបានទៅជាថាលោកឯងកំពុងតែកំតិចអីកំតិចគណៈបកប្រជាជនហើយលោកឯងកំពុងតែកំតិចរាជបល្ល័ង្កពីព្រោះរាជបល្ល័ង្កហ្នឹងគឺរាជបល្ល័ង្កសហការជាមួយក្រុមចៅសម្រាប់ជាតិខ្លួនឯងឥឡូវនេះប្រជាពលរដ្ឋមើលឃើញហើយអន្តរជាតិគេមើលឃើញដែរដូច្នេះខ្ញុំនឹងចាក់នៅរាល់សម្ដីដែលលោកសំរងស៊ីក៏បដិសេធដែលហៅថាខ្សែអាត់របស់លោកឯងបាទទោះបីជាលេខក្តីប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីអះអាងថាសភាបង្កើតថ្មីនិងរដ្ឋាភិបាលថ្មីនេះជារដ្ឋាភិបាលខុសច្បាប់ហើយគណៈបកសង្គ្រោះជាតិមិនចូលរួមប្រជុំសភានេះគឺគោរពទៅតាមឆន្ទៈប្រជាពលរដ្ឋជាម្ចាស់ឆ្នោតពីព្រោះការបោះឆ្នោតមានភាពយុត្តិធម៌លោកបញ្ជាក់ថាគន្លឹះដ៏សំខាន់គឺត្រូវដោះស្រាយបញ្ហាលទ្ធផលបោះឆ្នោតជាមុនសិនគណៈបកសង្គ្រោះជាតិនៅរក្សាគោលជំហររបស់ខ្លួនដដែលអ្វីដែលសំខាន់ជាងបំផុតគឺស្វែងរកការពិតដោះស្រាយភាពមិនប្រក្រតីក្នុងការបោះឆ្នោតកន្លងមកនេះគឺរឿងនេះអត់ចប់ទេយើងអត់ឈប់ត្រឹមនឹងគេមិនព្រមទេយើងត្រូវតែទាមទារឲ្យមានគណៈកម្មការឯករាជ្យមួយស្រាវជ្រាវរកការពិតដើម្បីផ្ដល់យុត្តិធម៌ជូនម្ចាស់ឆ្នោតពីព្រោះឆន្ទៈម្ចាស់ឆ្នោតភាគច្រើនលើលោកនៃម្ចាស់ឆ្នោតទាំងនោះវាត្រូវបានគេរំលោភចំណុចហ្នឹងហើយដែលលោកគេហៅថាអគ្គមហាសេនាបតីមេចៅភ្នែកតូឯងកំពុងតែជួនតាក់គេរួចទៅហើយលោកឯងមិនបាច់លើកនិយាយអួតក្តែងហើយប្រកាសប្រាប់ឲ្យគេបាក់បែកកម្លាំងទេឥឡូវហ្នឹងលោកឯងកំពុងតែធ្លាក់ចូលអន្ទាក់គេរួចទៅហើយដូចខ្ញុំបានបញ្ជាក់ចឹងក្តារអុកមួយដៃហ្នឹងគឺលោកឯងដើរខុសធ្ងន់ធ្ងរណាស់ពីព្រោះលោកឯងមានតែភាពអួតអាងមានតែអាខារខ្លួនឯងខ្លាំងនេះមិនមែនឆ្នាំ93ទេនេះមិនមែននៅឆ្នាំ97ទេឲ្យលោកឯងធ្វើរដ្ឋប្រហារដណ្ដើមរាជបានឥឡូវនេះខុសគ្នាដូចជាឥឡូវហ្នឹងអង្គការសហប្រជាជាតិបានអន្តរជាតិហ្នឹងគេបានប្រជុំនៅហ្សឺណែវបាននេះតែបញ្ជាក់ឲ្យច្បាស់លាស់ហើយរាល់សកម្មភាពលោកឯងហ្នឹងហៅថាជាលោកឯងក្បត់នៅកិច្ចព្រមព្រៀងថ្ងៃ$23អាហ្នឹងហើយដែលលោកឯងសម្លាប់ខ្លួនឯងនោះដូចជាខ្ញុំនឹងបញ្ជាក់ទៅលើរាល់បញ្ហាដែលហៅថាអន្តរជាតិគេកំពុងតែលូកដៃចូលមកពីរឿងលោកឯងប្លន់គេហៅថាភាពជ័យជំនះរបស់ប្រជាពលរដ្ឋហើយលោកឯងធ្វើរដ្ឋប្រហារគេហៅថារដ្ឋប្រហារធម្មនុញ្ញដូចជាអន្តរជាតិគេអត់នៅស្ងៀមទេពីព្រោះអ្វីក៏ដោយគឺពាក់ព័ន្ធថ្ងៃ$23នឹងធ្ងន់ធ្ងរណាស់ហើយជាពិសេសដែលលោកឯងរំលោភទៅលើសិទ្ធិមនុស្សក៏ធ្ងន់ធ្ងរដែររាល់កិច្ចសន្យាអ្វីក៏ដោយលោកឯងបានសន្យាហ្នឹងលោកឯងមិនដែលធ្វើតាមពាក្យទេចុះត្រឹមតែគេនិយាយលោកឯងលួចអាចសម្លេងចុះលោកឯងសញ្ញេហ្នឹងពីរឿងធ្វើបាតកម្មកុំអោយប្រើហិង្សាឥឡូវលោកឯងទៅវាយដេញពួកគ្នាក៏ធ្វើកោតកម្មស្មឹងស្មាតលោកឯងទៅវាយគេទៅកំទេចហើយបិទភ្លើងវាយគេទៀតអានេះអន្តរជាតិកំពុងតែស្គាល់ទោសលោកឯងធ្ងន់ធ្ងរណាស់ដូច្នេះខ្ញុំនឹងដាក់នៅច្បាប់អន្តរជាតិហើយនឹងអាមេរិកគេកំពុងតែលូកដៃពីរឿងហ្នឹងហើយនឹងលោកសូបឌីបាទលោកសូបឌីបានជំរុញឲ្យមានការបន្តពិភាក្សាក្នុងកម្រិតមួយសមរម្យដោយចូលលើទស្សនៈដោះស្រាយការជាប់គាំងនយោបាយក្នុងពេលបច្ចុប្បន្នដោយមិនបង្អង់ពេលវេលាហើយបើមានបាតកម្មទៀតលោកទទូចសារជាថ្មីឲ្យមានភាពស្ងប់ស្ងាត់និងអត់ធ្មត់បេសកជនពិសេសអង្គការសហប្រជាជាតិបានកត់សម្គាល់ចំពោះការអត់ធ្មត់ជាទូទៅរបស់អាជ្ញាធរក្នុងការមិនប្រើកងកម្លាំងកាលពីប្រមាណសប្តាហ៍កន្លងទៅប៉ុន្តែលោកនៅតែសម្ដែងក្តីព្រួយបារម្ភជាខ្លាំងចំពោះការប្រើកម្លាំងហួសហេតុក្នុងព្រឹត្តិការណ៍មួយចំនួននៅពេលកន្លងមកដូចជាការបង្ក្រាបអ្នកបង្កប់ដោយស្លៀកពាក់ស៊ីវិលដែលផ្ដាច់ចរន្តអគ្គិសនីនៅពេលយប់និងករណីផ្សេងៗទៀតលោកសុពទីឲ្យអាជ្ញាធរកម្ពុជាបញ្ឈប់ជាបន្ទាន់នូវសកម្មភាពបង្ក្រាបលើវងបាតកម្មនៅថ្ងៃខាងមុខនិងដោយគ្
គ្មានការរត់បន្ទឹងបេសកជនពិសេសអង្គការសហប្រជារូបនេះបានបង្ហាញរបាយការណ៍ទី5របស់គាត់ទៅកាន់ក្រុមប្រឹក្សាសិទ្ធិមនុស្ស ឥឡូវលោកសូយ៉ាសូវឌីគាត់បានបញ្ជាក់រាល់សកម្មភាពដែលលោកឯងមានអំណាចដែលមានកម្លាំងសពាវុធដូចជាបញ្ឈប់ជាបន្ទាន់ឥឡូវនេះគេដាក់ពាក្យព្រមានហើយបើសិនជាលោកឯងហ៊ាននៅបន្តទៀតអានឹងលោកឯងកំពុងតែដូចកាដាហ្វីហើយដូចជាខ្ញុំចង់ជម្រាបប្រជាពលរដ្ឋទាំងអស់ឲ្យចាប់អារម្មណ៍រាល់បញ្ហាអ្វីដែលអន្តរជាតិគេបាននេះជាកម្លាំងដែលគេគ្រប់គ្រងយើងនៅពីក្រោយដូចជាបាតកម្មហ្នឹងយើងនឹងធ្វើមហាបាតកម្មដ៏ធំមកដើម្បីគេហៅថាកំទេចពួកដែលឃ្លានពៀនគេហៅថារដ្ឋបហាធម្មនុញ្ញឥឡូវសបញ្ជាឲ្យឃើញហើយយើងវេកមុខឃើញហើយជាឃាតករសម្រាប់ខ្មែរដូចជាខ្ញុំនឹងចាក់បន្តទៀតបាទការសហប្រជាជាតិនៅទីក្រុងហ្សឺណែវដែលរួមមានផ្ដល់អនុសាសន៍ទៅកាន់រដ្ឋាភិបាលរបាយការណ៍នោះបានលើកពីកំណែទម្រង់តុលាការកំណែទម្រង់រដ្ឋសភានិងកំណែទម្រង់ការបោះឆ្នោតអាចប្រើជាមគ្គុទ្ទេសក៍សម្រាប់សមាជិកសភាមកពីគណៈបកទាំងពីរក្នុងពេលដែលកម្ពុជាកំពុងធ្វើដំណើរឆ្ពោះទៅកាន់លទ្ធិប្រជាធិបតេយ្យសេរីពេញលេញបន្ថែមទៀតប្រកបដោយនិរន្តរភាពនិងការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយសមធម៌ដូចជាឥឡូវបងប្អូនបានយល់មួយបំណែកហើយពីរឿងបញ្ហាដែលលោកសូយ៉ាសូវឌីដែលជំរុញជាតិហើយគ្រប់គ្រងនៅក្នុងលទ្ធិប្រជាធិបតេយ្យគ្រប់គ្រងប្រជាជាតិខ្មែរយើងកម្លាំងជាតិគេនៅតែឃ្លាំមើលយើងអត់មាននៅឯកោទេដូចជាអ្វីក៏ដោយយើងតាំងដាច់ខាតមកប្រឆាំងដាច់ខាតហើយរបបនឹងមួយគឺជារបបដែលគ្រោះថ្នាក់បំផុតដែលហៅថារាជានិយមប្រឡាយពូជសាសន៍ដែលមានឈរទៅលើកត្តា4ទី1គេហៅថាយួនហែកដីចិនហែករ៉ែខ្មែររងគ្រោះដោយសារស្ដេចសហការជាមួយយួនឥឡូវយើងមើលឃើញហើយកុំគេហ្នឹងបានន័យជាកិនជាក្រុមសម្រាប់ជាតិខ្មែរយើងឥឡូវឲ្យបងប្អូនយើងត្រៀមខ្លួនដើម្បីទាមទារយកលទ្ធិប្រជាធិបតេយ្យដោយស្របទៅតាមច្បាប់អន្តរជាតិបាទចាលោកនាងជាទីមេត្រីតំណាងរាស្ត្រនៅព្រឹទ្ធសភាសហរដ្ឋអាមេរិកបានធ្វើសេចក្តីព្រៀងនៅសេចក្តីសម្រេចចិត្តពីផ្សេងគ្នាទាមទារឲ្យក្រសួងការបរទេសនិងទីភ្នាក់ងារផ្តល់ជំនួយរបស់សហរដ្ឋអាមេរិកពិចារណាកាត់ជំនួយដោយតទៅរដ្ឋាភិបាលកម្ពុជាប្រសិនបើលទ្ធផលបោះឆ្នោតនៅកម្ពុជាមិនបានឆ្លុះបញ្ចាំងឆន្ទៈរបស់ប្រជាពលរដ្ឋពិតប្រាកដលោកតំណាងរាស្ត្រ Steve Chabot ក្នុងបទសម្ភាសន៍ជាមួយវិទ្យុអស៊ីសេរីនៅរុស្ស៊ីថ្ងៃប្រហ័ននេះបានអះអាងថាលោកនឹងជំរុញឲ្យរដ្ឋការលោកបារ៉ាក់អូបាម៉ាដាក់ការគៀបសង្កត់ដល់រដ្ឋាភិបាលកម្ពុជាឲ្យធ្វើការកែតម្រង់ប្រព័ន្ធបោះឆ្នោតការគ្រប់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យចាលោកតាំងសារដាមានសេចក្តីរាយការណ៍សង្ខេបជុំវិញខ្លឹមសារនៃជំនួបជាមួយនឹងតំណាងរាស្ត្រសហរដ្ឋអាមេរិករូបនេះដូចតទៅបាទតំណាងរាស្ត្រសហរដ្ឋអាមេរិកលោក Steve Chabot មានប្រសាសន៍ថាសេចក្តីសម្រេចចិត្តរបស់លោកលេខ310លោកនឹងជំរុញឲ្យមានការអនុម័តក្តីសម្រេចនេះនៅថ្នាក់រដ្ឋសភាជាបន្តទៀតដើម្បីឲ្យដឹងច្បាស់ថារាល់ជំនួយរបស់សហរដ្ឋអាមេរិកអស់ត្រូវបានទៅដល់ដៃប្រជាពលរដ្ឋមិនបានទៅដល់ដៃរដ្ឋាភិបាលពុករលួយនៅប្រទេសកម្ពុជានោះឡើយតែទន្ទឹមនឹងប្រទេសកម្ពុជានេះដែរលោកបានសង្កត់ធ្ងន់ថាការបោះឆ្នោតនៅប្រទេសកម្ពុជាកន្លងមកមិនមានភាពប្រក្រតីហើយលោកជំរុញឲ្យមានការស៊ើបអង្កេតមួយដែលមានការចូលរួមជាលក្ខណៈអន្តរជាតិបើពុំដូច្នោះទេនោះសហរដ្ឋអាមេរិកនឹងមិនទទួលស្គាល់រដ្ឋាភិបាលស្របច្បាប់នៅប្រទេសកម្ពុជានោះឡើយឥឡូវលោកឯងឮឲ្យច្បាស់លាស់បងប្អូនទាំងអស់សហរដ្ឋអាមេរិកចាប់ផ្ដើមលូកដៃហើយដូចជាឲ្យបងប្អូនយើងត្រូវការសម្រេចចិត្តហើយជំរុញឲ្យមានឆន្ទៈកុំឲ្យបាក់កម្លាំងនិងបាក់កម្លាំងស្មារតីបន្តទៀតយើងរងចាំឥឡូវនេះយើងមើលឃើញហើយសកម្មភាពនៅក្នុងប្រទេសខ្មែរអ្នកណាបំរើយួនសម្រាប់ខ្មែរជាមេចៅដល់ពិតប្រាកដអ្នកណាបំផ្លាញជាតិអ្នកណាសម្លាប់ជាតិខ្មែរយើងអស់រយៈពេលយើងនិយាយទៅយើងបើយើងវិនិច្ឆ័យទៅជាង40ឆ្នាំមកហើយដែលយើងមើលឃើញពីអបាយកលឥឡូវនេះយើងយកតែត្រឹម20ឆ្នាំពី93មកទល់ដល់សប្តាហ៍ឃើញវិនិច្ឆ័យកម្មយើង10ណាឥឡូវឲ្យបងប្អូនចាំស្ដាប់ដែលលោក Steve Chabot តទៀតបាទក្នុងបទសម្ភាសន៍នោះដែរលោក Steve Chabot បានសង្កត់ធ្ងន់ថាប្រទេសចិនជាអ្នកដើរតួយ៉ាងសំខាន់នៅក្នុងការផ្ដល់ជំនួយទៅដល់ប្រទេសកម្ពុជាក៏ប៉ុន្តែប្រទេសចិនមិនបានគោរពនៅសិទ្ធិមនុស្សនោះឡើយតែសហរដ្ឋអាមេរិកជាប្រទេសដែលគោរពសិទ្ធិមនុស្សដូច្នេះហើយប្រជាជនកម្ពុជាត្រូវធ្វើការជ្រើសរើសលោកមានប្រសាសន៍ថាប្រជាជនដូចជាបងប្អូនប្រជាពលរដ្ឋអស់រយៈកាលកន្លងមក20ឆ្នាំហើយដូចជាយួនធ្វើបាបខ្មែរយើងចិនធ្វើបាបខ្មែរយើងសារការឲ្យលុយដោយអត់មានគេហៅជំនួយដោយគ្មានការទាមទារអីទាំងអស់អានឹងហើយដែលគេធ្វើបាបខ្មែរយើងរហូតមកទល់សប្តាហ៍យើងមើលឃើញហើយយួនហែកដីចិនហែករ៉ែខ្មែររងគ្រោះដោយសារស្ដេចហ្នឹងសូម្បីតែទៅងាប់ក៏ទៅងាប់ស្រុកចិនដើម្បីសហការជាមួយចិនធ្វើបាបខ្មែរយើងចង់បញ្ចប់ឥឡូវយើងមើលឃើញហើយរហូតទៅដល់ស្ដេចហ្នឹងធ្វើរដ្ឋប្រហារធម្មនុញ្ញថែមទៀតឥឡូវយើងបានបញ្ជាក់ឃើញច្បាស់ហើយឃើញថាតើអ្នកណាសម្រាប់ខ្មែរយើងដល់ពិតប្រាកដឆ្នាំ2013នៅថ្ងៃទី23ហ្នឹងដែលយើងមើលឃើញច្បាស់ថាស្ដេចហ្នឹងគឺជាស្ដេចយួនណាបំរើយួនសម្រាប់ខ្មែររួមទាំងជាមួយនឹងពួកគេហៅថាក្រុមកពើនឹងថែមទៀតឥឡូវខ្ញុំនឹងចាក់ឲ្យលោក Steve Chabot បន្តទៀតបាទកម្ពុជាគួរមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិមានសិទ្ធិសេរីភាពពេញ
ពេញលេញហើយប្រសិនបើប្រជាជនមិនមានសិទ្ធិសេរីភាពនោះទេនោះសហរដ្ឋអាមេរិកក៏នឹងមិនទទួលស្គាល់នៅរាល់លទ្ធផលនៃការបោះឆ្នោតនោះដែរលោកមានប្រសាសន៍ថាប្រសិនបើប្រជាពលរដ្ឋនៅប្រទេសកម្ពុជាពិតជាបានបោះឆ្នោតទាំងអស់គ្រប់គ្រងលោកហ៊ុនសែនមែននោះសហរដ្ឋអាមេរិកនឹងគ្រប់គ្រងទៅនឹងលទ្ធផលនៃការបោះឆ្នោតនេះក៏ប៉ុន្តែប្រសិនបើមានប្រជាពលរដ្ឋជាច្រើនដែលមិនគ្រប់គ្រងចំពោះលទ្ធផលនៃការបោះឆ្នោតនេះទេតែគេចាត់ទុកថាជាការបោះឆ្នោតមិនមានភាពប្រក្រតីនោះសហរដ្ឋអាមេរិកនឹងជំរុញឲ្យមានការធ្វើការស៊ើបអង្កេតហើយសហរដ្ឋអាមេរិកនឹងមិនទទួលស្គាល់ចំពោះលទ្ធផលនៃការបោះឆ្នោតណាដែលប្រជាពលរដ្ឋភាគច្រើនមិនទទួលស្គាល់នោះដែរលោកស្ទីវឆាប៊ុតមានប្រសាសន៍ថារដ្ឋបាលរបស់លោកអូបាម៉ានិងសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកនឹងធ្វើការរួមគ្នាដើម្បីធ្វើការដាក់ទណ្ឌកម្មទៅដល់ប្រទេសកម្ពុជាឲ្យមានការកែតម្រង់ប្រព័ន្ធបោះឆ្នោតការគោរពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងប្រព័ន្ធតុលាការខ្ញុំតាំងសារដាវិទ្យុអាស៊ីសេរីរាយការណ៍ពីមុខសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកក្នុងរដ្ឋធានី Washington ដូចជាឥឡូវបងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នាឮអស់ហើយរាល់បញ្ហាអ្វីក៏ដោយសហរដ្ឋគេនៅចាំនៅពីក្រោយយើងជាតារាបគេមិនដែលបោះបង់ចោលយើងទេយើងមានតែជំរឿសតែមួយទេដើម្បីរួមកម្លាំងជាមួយនឹងអន្តរជាតិរួមកម្លាំងជាមួយនឹងសហរដ្ឋអាមេរិកដូចនេះយើងត្រូវងើបទូទាំងប្រទេសដើម្បីទាមទារកម្ចាត់ដែនជនក្បត់ជាតិដែនជនរំលោភហើយបំផ្លាញជាតិយើងអស់រយៈពេល20ឆ្នាំដើម្បីបើយើងចង់បានទាមទារនៅសេចក្តីសុខទាមទារនៅវឌ្ឍនភាពឲ្យមានការរីកចម្រើននៅក្នុងសង្គមយើងខ្ញុំហ៊ានធានាថាក្នុងតែរយៈពេលតែក្នុង10ឆ្នាំទេសន្ទុះយើងគឺឡើងពោះមកហើយលឿនទៀតឥឡូវហ្នឹងយើងមើលទៅគ្រប់នៅក្នុងអ្នកវិនិយោគទុនទាំងអស់នៅក្នុងពិភពលោកគេរងចាំតែឲ្យយើងហ្នឹងឲ្យបានឯករាជ្យត្រឹមត្រូវតែមិនមែននៅក្នុងរាជានិយមទេគឺយើងត្រូវដូរទៅហៅថារបបសាធារណរដ្ឋរបបរាជានិយមគេហៅរាជានិយមបល័យពូជសាសន៍យើងអស់ជំរឿហើយយើងត្រូវបញ្ចប់ហើយឥឡូវយើងមើលឃើញហើយពីព្រោះខាងសិតតែស្ដេចយួនហើយនឹងក្រុមមុខខ្មែរគូយួនបំរើយួនសម្រាប់ខ្មែរឥឡូវនេះយើងអស់ជំរឿហើយបងប្អូនត្រៀមខ្លួនចាំតែហៅថាអ្វីដែលយើងត្រូវធ្វើទាំងបញ្ចប់ដោយអត់មានឲ្យមានបញ្ញាញ៉ៃបន្តទៀតខ្ញុំជាគឹមសេងជាអ្នកវិភាគនយោបាយជាអ្នកការពារជាតិហើយក៏ជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិក្រៅប្រព័ន្ធទេបងប្អូនណាមិនយល់ស្របអាចទំនាក់ទំនងជាមួយខ្ញុំបាន+61 403 502 400កូដ Skype គឹមសេងអ៊ី59ខ្ញុំនឹងអាចឆ្លើយតបទាំងផ្លូវច្បាប់និងទាំងផ្លូវវាចាបាទសូមអរគុណខ្ញុំជាគឹមសេងជាអ្នកវិភាគនយោបាយជាអ្នកការពារជាតិហើយក៏ជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិក្រៅប្រព័ន្ធទេបងប្អូនណាមិនយល់ស្របអាចទំនាក់ទំនងជាមួយខ្ញុំបាន+61 403 502 400កូដ Skype គឹមសេងអ៊ី59ខ្ញុំនឹងអាចឆ្លើយតបទាំងផ្លូវច្បាប់និងទាំងផ្លូវវាចាបាទសូមអរ